ក៏មិនសូវស្បូរប្រហែលទេមិនក៏ថោកណាស់ ហ្នឹងឯងដឹងមិន បាទ ថោក មិនដែរ ទាំងអស់ ច្រើនគាត់បេះមិញមួយផ្លែតបានប៉ុន្មានគីឡូបាត់ទេនេះឃើញទេ 2គីឡូ បាទអាតហ៎បងប្អូនណែតំណងហ៎បាទ តំណង បងប្អូនបាទតំណងហ្មងជាទីគោរពនិងជាទីរាប់អាន បាទនៅខណៈពេលនេះខ្ញុំកំពុងតែនៅទឹកដីនៃភូមិត្រាងឃុំត្រាងស្រុកកំរៀងខេត្តបាត់ដំបងបងប្អូននេះគឺជាបន្លែដែលគេហៅថាពោតបារាំងណាបងប្អូនបាទបងប្អូនមើលនេះពោតបារាំងនេះគឺពោតបារាំងបេះបដាបដាគាត់បេះលក់ជាប្រចាំណាបងប្អូនអានេះគឺថាគាត់បេះលក់ជាប្រចាំហ្មងបងប្អូនបាទហ្នឹងរៀងលមាស់តិចតិចទេមីហ៎ បេះទៅអាមាស់ រៀងលមាស់ដៃហ៎ ចាអាមាស់ដៃ នេះម្ចាស់គាត់ហ៎បងប្អូនបាទយើងបេះអាទីម៉ានអាហ្នឹង ចាបេះអាធំធំ អាណាធំបេះអាហ្នឹងម្ដងណា ចាអាណាធំបេះហ្នឹងអាទូចទុកស្អែក ទុកស្អែកចឹងទៅស្អែកយើងបេះទៀត ស្អែកបេះទៀតបេះ ចុះនេះ រាល់ថ្ងៃ ដាំដាំប្រហែលដើមនេះមី ចា ដាំដាំចោលដើមហ៎ ច្រើនរាប់អត់អស់ទេរាប់រយដើមហ្នឹងណា រាប់រយដើមដែរ ចា បាទអូ នេះ ចុះអាហ្នឹងគេបេះផ្កាចេញ ផ្កានេះបេះទៅវានៅក្តាប់នេះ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  អូអាហ្នឹងអាហ្នឹងក្តាប់ហ៎ ចានេះក្តាប់ក្តាប់ទៅស្អែកស្អែកវាធំទៀត អញ្ចឹង ចា អូ ហឹមបេះ ហើយគេបេះតែព្រឹកចឹងក៏ល្ងាចចឹងទេ ចាបេះល្ងាចថ្ងៃខ្លះអត់បានបេះល្ងាចក៏បេះពេលព្រឹក បេះពេលព្រឹកទៅបានយកទៅលក់ទៅ បានយកទៅលក់ទៅ បានម៉ានគីឡូបេះម្ដង អាន4គីឡូទៅ5គីឡូក្នុងមួយថ្ងៃ មួយថ្ងៃគាត់ ចា ដាំទូចតិចទេបងប្អូនប៉ុន្តែដីតិចទេដាំមិនតិចទេប៉ុន្តែបេះបានប្រចាំរហូត បេះប្រចាំ អូអាហ្នឹងគេហៅបើសិនជានិយាយឲ្យចំមួយម៉ាត់ទៅអឺពោតបារាំងមានគុណសម្បត្តិច្រើនណាស់ ច្រើនយ៉ាងណា បាទ តាំងពីចុងសក់ដល់ចុងជើង ខែទៅ8ថ្ងៃឯងបានបេះ តែ48ថ្ងៃ ចា 8ថ្ងៃ អាយុកាលដាំតែ48ថ្ងៃ 48ថ្ងៃបានផ្លែលក់បានល អូ ក់ តែ48ថ្ងៃយើងបានបេះបណ្ដោយ ចា បាទងាយងាយដាំហើយដាំអត់មានប្រាក់អីទេ អត់ជីក៏អត់ដាក់អីដាក់ដែរ ទៅពេលខែប្រាំងយើងកាប់ដើមនឹងបាក់ទៅខ្លាចជាជី បង ហើយយើងដាំលើនឹងវិញដល់ ដាំលើហ្នឹង ដាំលើហ្នឹង អាហ្នឹងគេដាំគ្រាប់អី ដាំគ្រាប់ កាប់ដើមដាក់ជួរដាំគ្រាប់ ដាំគ្រាប់ទៅ ចា អូអត់មានបដោះផ្សាំអីទេ អត់ទេដាក់គ្រាប់ដៅ អញ្ចឹងអាហ្នឹង កាប់ ក្នុងរយៈពេលប្រហែលបានវាវា 48ថ្ងៃបេះទួផល តាំងពីថ្ងៃបេះដល់ថ្ងៃអឺ ថ្ងៃវាវាងា ថ្ងៃដាំ ប់ទៅវិញ ដល់ថ្ងៃបេះ48ថ្ងៃ ទោះ3ខែអាងាប់ 3 3ខែបានងាប់ ចា អូយូរដែរ យូរ អត់ទេ3ខែអស់អាវៈលើកាត់មួយកណត់ចោលវានៅអាខ្នែងក្រោយ 3ខែនឹងបានទៅ3ខែទេ បាន បីខែ មួយខែទៀត អូ ផ្នែកក្រោម អញ្ចឹងបានន័យថាប្រើរយៈពេល3អោនេះអានេះអូ 8ថ្ងៃបេះបាន3ខែ ខ្ញុំស្រឡាញ់អារឿងខ្ញុំចូលចិត្តចេះទេទឹកត្រីកោះកុង ឆ្ងាញ់ណាស់ បាទទឹកត្រីកោះកុង អាំងលក់ បងប្អូន ទឹកគ្រឿង បាទទឹកត្រីកោះកុងអីតំណ ឡប់ ង ខ្លាញ់អីហ្នឹងហ្នឹង បាទ ក្នុងខាងខាងហ្នឹង ហ្នឹងហើយ បេះធំធំបេះ បាទ ហើយ ខ្ញុំនិយាយចំ ហត់ខាងខាងអញ្ចឹងអូន បាទ ក្លឹងជុំវិញអញ្ចឹងទៅ បាទតំណងបាទបែបធម្មជាតិណាបងប្អូនបាទធម្មជាតិសុទ្ធសាធហ្មង សាទបន្លែ បាទ ធម្មជាតិសុទ្ធហ្មង អត់មានប្រើជីប្រើអីបន្តិចសោះហើយពូណា អត់ទេ អត់ប្រើជីទេ សោះ អត់សោះបណ្ដោយ អត់ ពេលយើងកាប់ពេលវាខូចដើមទៅយើងកាប់ដើមគោចោលក្នុងក្នុងដីហ្នឹង ក៏ចោលដីហ្នឹង អញ្ចឹងវាខ្លាចជាជី ឡើងយើងកាប់ឆាយដីហ្នឹងទៅអាដើមហ្នឹងពុកវិញ ពុកវិញ ចា ខ្លាចជាជី អូ វាខ្លាចខ្លាចជាជី អញ្ចឹងខ្លាចទៅជាជីយើងថ្ងៃក្រោយយើងដាំទៀត ដាំទៀតល្អ ចានេះមាន ទៀត ផ្ទីមានអីទៀតនេះ ទី បើត្រូវការអីត្រឡក់អីអីបាននេះត្រឡក់អីស្លប្រហើស្លអីបងប្អូនបាទវាដុះនៅក្រោមដើមនឹងស្រាប់ហ្មងណាបាទអូចំណងណានិយាយរួមទៅ ទឹកដីស្រុកខ្មែរយើងបានន័យថាមានជីវជាតិល្អទោះបីជាស្ថិតនៅក្នុងតំបន់ណាក៏ដោយឲ្យតែលពឹសដៃគឺមានហ្មងមានមានរបស់ហូបចុកហើយសម័យឥឡូវលពឹសដៃមិនមែនត្រឹមតែហូបទេណាសល់ពីហូបលក់ដូរបានទៀតណា ដូរនេះ បាទ បេះហូបណាដាំហូបដែរតែវាសល់វាហូប បាទសល់ពីហូបយើងអាចលក់ដូរបានហើយគាត់លក់ជាប្រចាំ ចា បាន1គីឡូប៉ុន្មានទេមីង បានតែ1គីឡូ3000 1គីឡូ3000ដែរមួយថ្ងៃបាន4 5គីឡូដែរ ចាមួយថ្ងៃ បានទិញម្ហូបដែរ រួចម្ហូប បាទរួ ត្រី ចម្ហូបបាទមានអីរួចម្ហូបបងប្អូនផ្លែរហូតនេះបើសិនជាគាត់ដាំច្រើនក៏ច្រើនជាងហ្នឹងដែរ ចា បាទប៉ុន្តែគាត់ទីផ្សារយើងឥឡូវវាចង្អៀតបន្តិចណា ចា ចង្អៀតដល់ពេលយើងដាំច្រើនក៏ពិបាកដែរ ចា បាទបងប្អូនដូចដឹងស្រាប់ហើយនៅតំបន់ជាយដែនមើលមួយរយៈពេលក្រោយមកនេះបាទរៀងខ្សោយបន្តិច ចា បាទជីវភាពរបស់បងប្អូនប្រជាពលរដ្ឋបាទ ងាត់ អានេះមកពីគេទេគេអ្នកប្រព្រឹត្តទេប្រព្រឹត្តលើយើង គេអ្នកប្រព្រឹត្តបាទបងប្អូនដូចដឹងស្រាប់ហើយគេអ្នកប្រព្រឹត្តអ្នកណាដឹងហើយបាទអូយតំណបងប្អូនណាបាទថ្ងៃនេះខ្ញុំមកបេះបាទពោតបារាំង នៅ នៅភូមិថ្មី ភូមិថ្មីឯផ្សារត្រាងបងប្អូន ភូមិថ្មីឃុំត្រាងស្រុកកំរៀងខេត្តបាត់ដំបង បាទខេត្តបាត់ដំបងបងប្អូនតំណងណានេះបាទ ភូមិថ្មី ខា ឃុំ នចុះ ត្រាង ចំការយូរហើយបងប្អូនបាទដែលតាមដានម៉ាលី TV តាម YouTube Channel YouTube បាទ បាទ អូនឡាយទៅលហុងឆង បាទ និយាយទៅលហុងស្អាត បីមិត្តហើយនៅវិញឈ្មោះអីដែរហ្នឹង មកសារ៉នមកយេរ៉ន បាទលោកពូ បុត្រប៊ុនធឿន ប៊ុនធឿន ពី ល្បី អ្នក ហើយលោកពូល្បីហើយ ពីអ្នកតាយាយ បាទហើយមករស់នៅស្រុកហ្នឹងយូរហើយយូរឆ្នាំហើយ 10ឆ្នាំហើយ តាំង79ណាអូយូរដែរហ្នឹង គាត់នៅ79ក៏នៅភ្នំព្រឹកតែ ចឹង មកនៅស្រុកកំរៀងនេះ10ឆ្នាំ ចឹងផ្ដាច់ខ្លួនដែរចឹងណែក្រហមអ្នកផ្ដាច់ បាទអញ្ចឹងបានន័យថាបងប្អូនគាត់គាត់អ្នកផ្ដាច់ខ្លួននៅនឹងស្រាប់ដីច្រើនណាស់អ្នកផ្ដាច់ខ្លួនបើនិយាយដីប្រពន្ធប៉ុន្មានប្រពន្ធ ពុនពុនមានតែមួយដីរយប់ អញ្ចឹងប្រពន្ធតែមួយទេ ទេ អត់មានលឹះហ្នឹងទេ អត់ទេ អត់ អើយបងប្អូនអើយបាទអឺខានចុះចកាយូរបងប្អូនមួយរយៈនេះខ្ញុំរវល់ពេកបាទឥឡូវចាប់ផ្ដើមចុះចកាវិញហើយបងប្អូនអើយបាទជួយគ្រប់គ្រងផងបាទម៉ាលី TV ចុះចកាវិញណាបងប្អូនបាទឥឡូវខានចុះចកាឥឡូវចុះមកចំពោតបារាំងគាត់នេះយូរហើយចង់មកយូរហើយគាត់ប្រាប់មកយូរហើយប៉ុន្តែអត់បានមកតំណងដល់ហើយធំធំដល់ហើយបាទ ហ្នឹងអាធំធំហ្នឹង ធំធំ ចា អានេះបានទឹកត្រីកោះកុង ហើយក៏ហូបឆៅបានណាស់នេះបងនេះហ្នឹងបងនេះ ខ្ញុំខ្ញុំចូលចិត្តហូបឆៅជាងវិញ ស្រួយថ្ងៃបងប្អូន វាស្រួយស្រួយ ថ្ងៃនេះបងប្អូនអើយមិនគីមីទេ អត់គីមីសោះហ្មងបាទ ហូបបានណាថ្ងៃនេះបងប្អូនងើណាគឺងក់បងប្អូន មើលល្ហុងផ្លែផ្លែហ្នឹងល្ហុង អពួកអីធម្មជាតិហូបឆៅបាន ហូបឆៅបាន ចា តែធំធំមកបងប្អូនអើយណែ ថ្ងៃណាឲ្យផ្អែមហ្មង ផ្អែម រសជាតិផ្អែមហូបមក អាំងថាជ្រូកអីទៅ ចា ទឹកត្រីកោះកុង អាំងតែក៏កង់លក់ប្រហើអី បាទបាទទេ ណា ងាញ់ ដាំក្បាលតែ5 10ម៉ែត្រទេបដ20ម៉ែត្រទេ ដាំដាក់ក្បាល5 10ម៉ែត្របានលក់ហឺ ងង 5 10ម៉ែត្រ120ម៉ែត្រទេ ដីឡូសុទ្ធនេះ ដីឡូ ដីឡូដាំគាត់អាចឆ្នៃទៅជាដំណាំមួយ ដី បាទ គេទេតែគាត់ណាគេអត់ទាន់មកនៅអញ្ចឹងក៏ដាំដំណាំហ្នឹងហូបហូបមិនអស់ក៏យកលក់ទៅ ងក់ទៅ អ បាទមានត្រប់មានអីទៀតហឹម មានត្រប់មាននៅខាងនោះលពៅតសក់ងាញ់ណាស់ មានអីផ្អែមនោះ អែមហ្មងអ្នកថតមួយអើយនេះហងនេះអូនហងនេះខាងនេះលហុងនេះមើលហង ផ្លែច្រើនមែនល្ហុង ហងផ្លែច្រើនណាស់នេះអូយនេះអំរីកផ្លែអូនឃើញទេធម្មជាតិសតឃើញទេ ណា មានលហុងមានអីជួយគ្រប់គ្រងហងបន្លែខ្មែរបងប្អូនធម្មជាតិ បាទ ពីឆ្នាំទៅបានថ្លៃ5000ឆ្នាំនេះបានតែ3000ទេ1គីឡូ អូអាហ្នឹងអាហ្នឹងយើងហូបចឹងក៏អកហើយ អត់ក្អកទេឆ្លក់ខ្លួនឯងអត់ក្អកទេមានអីអានជួយពះវវៀនតិចក្នុងទាំងអស់ ទាំងអស់ បញ្ចុះជាតិស្ករសន្លាក់អ្នកឈឺសន្លាក់ឈឺជង្គង់អី ច្រើនមុខដែរ ចាជាបានទាំងអស់ ច្រើនមុខអញ្ចឹងណា ហ្នឹងហើយ ចុះលមាស់ដែរតា លមាស់លមាស់នេះពាក់អាវឲ្យខ្លីលមាស់លើកខ្ញុំម្ចាស់អញ្ចឹងខ្ញុំតស្រោមដៃចេះពួកអីវាលមាស់ អូគាត់ដឹងបាត់ពិសោធន៍ ចាមាស់ណាស់ ចុះលាងទឹកអត់អីទេ ហ៎ លាងទឹកឲ្យលេងអី ទៅងូតដោះសាប៊ូទៅលេងអីហ៎ បាទ តែគាត់លមាស់បងប្អូន ចាអាហ្នឹងមើលមួយផ្លែតខ្ញុំស្មានថាអានេះស្លឹកវាដូចអានេះណែស្អីយមកជូរព្រឹក ហ្នឹងហើយដូចអាហ្នឹងហើយគេហៅអាមជូហ្នឹងអាផ្លែអាមជូហ្នឹង បាទស្លឹក ដូចគ្នាអញ្ចឹង ដូចគ្នា ជូបារាំងអាហ្នឹងគេហៅជូបារាំងដែរណាអាផ្លែជូជូមូលមូលនោះណា បាទបាទ ដូចគ្នាអញ្ចឹង ស្លឹកវាដូចគ្នា ដូចគ្នាអញ្ចឹង បាទស្លឹកវាដូចគ្នាស្លឹក ជូរ មកជូរព្រឹកប៉ុន្តែអានេះជាពូតបារាំង ពោតបារាំងតែខ្មែរអ្នកដាំទេ តែខ្មែរអ្នកដាំ មិនមែនបារាំងដាំទេណា បាទមិនមែនបារាំងអ្នកដាំទេ ខ្មែរអ្នកដាំ បាទតំណងហ៎បងប្អូនអើយ ឆ្ងាញ់ណាស់ បាទហូបប្រចាំអាហារសុខភាពអាហ្នឹងណា ហូបប្រចាំមិញហ្នឹង បាទ ស្រស់ហូបម្លក់ អូបលក់ជលក់ត្រីខលក់ឲ្យបានទាំងអស់ ហ្នឹងហើយទៅត្រីខជ្រលក់ ចា ប៉ុន្តែខ្ញុំចូលចិត្តជ្រលក់អាទឹកត្រីកោះកុង ចាទឹកត្រីកោះកុងទឹក បាទ កាពិទឹកអឺ ទឹកកាពិទឹកអីហ្នឹងណាបាទឲ្យអាំង អឺ រៀងតពូនតពូនកុំឲ្យឆ្អិនពេកណា ចាទឹកអឺស្អីគេតៅហ៊ូ បាទកុំឲ្យឆ្អិនពេក ហ្នឹងហើយព គាត់ ណ៌ពណ៌ គាត់បេះប្រចាំបានរាល់ថ្ងៃមកណាវាផ្លែ បាទ ជាបន្តបន្ទាប់អាហ្នឹងអត់ចាញ់ទឹកចាញ់ចាញ់អីទេអី អេអត់ចាញ់ទេ អត់ចាញ់ទឹកទេ ចូលចិត្តទឹកតែបើរាំងយូរតស្រោច អូភ្លៀងភ្លៀងភ្លៀងលិចលិចងាប់ហ៎ ហេបើលិចដើមបាត់វាងាប់ហ៎ ងាប់ហ៎ តែក៏ដីនេះវាអត់ដែលលិចហង វាស្រក់ទឹកដែរអញ្ចឹងណា ហ្នឹងហើយ ប៉ុន្តែបើភ្លៀងរាល់ថ្ងៃមិនគាត់ចាញ់ដែរ អត់ចាញ់ទេ មែនទេបែរនេះលហុងទេណា អត់ទេ លហុង ឆ្នាំ ភ្លៀងរាល់ថ្ងៃពេកស្រក់ទឹកងាប់ហ៎ ឆ្នាំទៅភ្លៀងមួយខែពេញអូរត់ល្អ រត់ល្អ អើអត់ល្អ ឆ្នាំទៅបានបេះបានដែរ ចា ឆ្នាំទៅខ្ញុំអត់ដឹងចឹង អឺបេះលក់រហូតតា ចឹងខ្ញុំអត់ដឹងណា ចា ខ្ញុំទៅដឹងឆ្នាំហ្នឹង ដឹងហ្នឹងហ្នឹង បាទ ខ្ញុំដាំ3 4ឆ្នាំហ្នឹងតែឆ្នាំមិញខ្ញុំដាំតិចជាងនេះ ខ្ញុំទៅដឹងឆ្នាំហ្នឹង ដាំតែ1ឡូដីទេតែឆ្នាំនេះដាំដល់ក្បាល10ដល់20 បាទ ពីឡូដី ឆ្នាំក្រោយបរិជាតិទេ អណ៎ឥឡូវដាំទឹម បង ដោះថ្មីដាំក្រោយច្រើនទៀតដល់ទឹមដោះ បាទ ចិត្តផ្កា បងប្អូនគាត់ដាំលក្ខណៈគ្រួសារទេក៏ប៉ុន្តែ បាទគាត់សល់ពីការហូបចុកគាត់លក់បាទអានេះជាអាជីវកម្មមួយដែរបងប្អូនណាបើសិនជាបងប្អូនដាំអីប្រើរយៈពេលតែ48ថ្ងៃបានផលហើយ បានផល បាទទំនិញនេះគឺនិយាយរួមទៅ ផលិតផលកសិកម្មមួយនេះគឺងាយនឹងដាំតែម្ដងហើយបានតម្លៃគួរសមដែរ តែគ្រាន់លមាស់តិចបងប្អូនអើយបើ បាទ មិនស៊ូដាំអង្កើតទេលមាស់ មក មាស់ណា បាទបើលមាស់បើបើសិនជាចេះបើសិនជាយើងដាំអាហ្នឹងទីផ្សារវាអស់ហើយតម្លៃហ្នឹង តម្លៃ បើយើងបោះឲ្យគេច្រើនច្រើននេះក៏ប៉ុណ្្នឹងដែរ ប៉ុណ្ណឹងដែរតែបើទៅខាងក្នុងថ្លៃខ្ញុំសួរបងប្អូនខ្ញុំ1គីឡូ10000 អញ្ចឹង ចាទៅខាងពេញខាងពងស្ពឺ1គីឡូ10000 អញ្ចឹង រៀល អូ ថោកតែយើងនេះទេ យើងនេះហ៎ ចា បើយើងនេះខ្ញុំថ្ងៃនេះរីករាយមែនទែនបាទបានមកទឹកដីនៃភូមិថ្មីនៃស្រុកឡាស្រុកកំរៀងបងប្អូន ភូមិ បាទ ថ្មី ភូមិថ្មី ឃុំត្រាង ឃុំត្រាង ស្រុកកំរៀងខេត្តបាត់ដំបង ខេត្តបាត់ដំបងបាទបងប្អូនប្រិយមិត្តហេតុអីបានខ្ញុំអត់សូវនិយាយពីព្រោះថាខ្ញុំខានចុះចការយូរបាទខានចុះចការយូរទៅដល់ចឹងទៅបាទជួបបងប្អូនប្រជាកសិករយើងក៏អត់សូវបានជួបដែរបងប្អូនណាបាទរវល់មួយរយៈនេះបងប្អូនហើយឥឡូវចាប់ផ្ដើមចុះចំការវិញបងប្អូនជួយគ្រប់គ្រងនៅ Melis TV ផងបងប្អូនណាបាទអ្វីដែលជាផលិតផលខ្មែរកសិផលខ្មែរដែលខ្មែរកំពុងតែធ្វើបានជួយគ្រប់គ្រងបាទជាពិសេសយើងត្រូវតែជួយគ្រប់គ្រង បាទហើយសូមសូមឲ្យបងប្អូនអឺជួយលើកតម្កើងផងពិសេសគឺអ្នកជ័យដែនពួកយើងបានដូចនិយាយចំមួយម៉ាត់ដូចពួកពួកភាសឹកចឹងបងប្អូនរាល់ថ្ងៃបាទមិនខុសពីអ្នកភាសឹកទេ ភា បាទ ស អាជីវកម្មទាំងប្រមាណយើងត្រូវបានរអាក់រអួលគ្រប់គ្នាបងប្អូនបាទរអាក់រអួលដោយសារតែសង្គ្រាមឈ្លានពាននៃថៃថៃបានឈ្លានពានយើងណាបងប្អូនណានឹងធ្វើឲ្យការរាំងស្ទះនៃការការធ្វើអាជីវកម្មរបស់បងប្អូននឹងមានភាពស្ងប់ស្ងាត់ហើយបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់នឹងក៏មានភាពស្ងប់ស្ងាត់ដែរអញ្ចឹងទៅបានជាមួយរយៈក្រោយមកនេះខ្ញុំមកត្រូវបានដើរចុះក្នុងចំការពីព្រោះថាការរកស៊ីទទួលទានរបស់បងប្អូនវាប៉ះពាល់ប៉ះពាល់ទាំងរូបខ្ញុំផងដែរបងប្អូនបាទ ទៅចេះ អញ្ចឹងទៅបាន ថយ ជា ថយទៅបេះខាង ខ្ញុំ នោះទៀត មានការរអាក់រអួលក្នុងការចុះចំការថតឲ្យបងប្អូនជាពិសេសបងប្អូននៅក្រៅប្រទេសគាត់តែងតែតាមដាននៅ Channel YouTube Malis TV ហ្នឹងបងប្អូនអើយបាទអរគុណច្រើនចំពោះការតាមដាននៃ Malis TV បងប្អូនណាសូមជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាតើណាមកណាសូមបងប្អូនជួយ Subscribe Channel YouTube Malis TV ផងហើយអ្វីដែលជាកសិផលខ្មែរ Malis TV នឹងចែករំលែកបងប្អូនហើយនឹងផ្ដិតយករូបភាពជូនជូនបងប្អូនឲ្យទស្សនាកំសាន្តតាម Channel YouTube Malis TV បាទសូមអរគុណសូមជម្រាបលាបងប្អូនជូនពរឲ្យបងប្អូនសុខសប្បាយ